ែថាអត់ចង់ញ៉ាំទេប្រខំឲ្យញ៉ាំឥឡូវស្អុយមាត់បាត់ហើយចឹងប្រធានបទរបស់យើងថ្ងៃនេះគឺតាក់ទងជាមួយនឹងគីសុំកាត់អត់ទេត្រូវហើយចាំញ៉ាំបកស្រែហើយចាំញ៉ាំបកស្រែខ្ញុំនិយាយត្រូវហើយកាពិតនៅកន្លែងខ្លះគេហៅថាគីហើយនៅកន្លែងខ្លះទៀតគេហៅថាកាពីជាពិសេសនៅកម្ពុជាតែម្ដងគេហៅថាគីកាពិតគីជួយដល់សុខភាពរបស់យើងច្រើនមែនទែនជាពិសេសគឺសម្បូរដោយជាតិខ្លាញ់ល្អសម្រាប់សុខភាពនិងសម្បូរដោយវីតាមីន D ចំណងថាគីក៏ដូចជាកាពីនេះផ្ដល់នៅអ្វីខ្លះសម្រាប់សុខភាពរបស់យើងទស្សនាបន្តជួយរក្សាឆ្អឹងឲ្យរឹងមាំដោយសារតែបង្គាមានជាតិកាល់ស្យូមពេលដែលវាបានកែច្នៃទៅជាកាពិក៏នៅតែរក្សាបានយ៉ាងល្អផងដែរដូច្នេះបើអ្នកចូលចិត្តកាពិអាំងឬឆាលាយជាមួយនឹងបាយពិតជាល្អណាស់ព្រោះវាក៏ជំនួយជាតិកាល់ស្យូមឲ្យរាងកាយមិនចាញ់ទឹកដោះគោស្រស់ប៉ុន្មាននោះទេជំនួយឈាមជាមួយនឹងវីតាមីន B12 រាងកាយរបស់យើងសាំងមិនបានទេតែកាពិអាចជួយបំពេញវីតាមីននោះបានដូច្នេះប្រសិនបើមានកង្វះឈាមអ្នកគួរបរិភោគកាពិផងកាពិឆ្អឹងតាមការសិក្សាបានបង្ហាញថាកាពិក្តៅក្តៅអាចធ្វើឲ្យធ្មេញមិនពុកនិងកម្រកើតបញ្ហាជំងឺពុកធ្មេញនេះណាស់សម្បូរជាតិខ្លាញ់ល្អសម្រាប់សុខភាពវាមានខ្លាញ់ត្រីអូមេហ្គា3ដែលជាប្រេងល្អមួយប្រភេទសម្រាប់សុខភាពគួរបរិភោគកាពិលាយជាមួយនឹងសាច់ត្រីស្រស់ៗល្អៗមួយចំនួនក៏បានហើយកំប្រួយថាមានជាតិខ្លាញ់ឬក៏សូដ្យូមច្រើនពេកនៅក្នុងខ្លួនអីព្រោះថាបើធៀបជាមួយនឹងអាហារដទៃទៀតដូចជាត្រីប្រៃសាច់ក្រកជាដើមកាពិមានផលប៉ះពាល់តិចជាងគេកាពីពូវៀនការឆ្លងមេរោគឬបាក់តេរីត្រូវបានទប់ស្កាត់ដោយគ្មានការរំខានដល់ដំណើរការរបស់ពូវៀននោះទេហើយជាការសំខាន់មួយទៀតនោះគឺនៅក្នុងការជ្រើសរើសទិញកាពីត្រូវពិនិត្យឲ្យបានល្អិតល្អន់ជាមុនសិនទើបមិនងាយបណ្ដាលឲ្យក្រពះមានមេរោគអាក្រក់កើតឡើងច្រើនការពីភ្នែកជាមួយនឹងការប្រឆាំងនឹងប្រតិកម្មអុកស៊ីតវាថែមទាំងជួយឲ្យភ្នែកបានសម្រាកជំនួយមិនឲ្យភ្នែកអស់កម្លាំងពេលសម្លឹងយូរបានយ៉ាងល្អថែមទៀតផងសម្បូរវីតាមីន D ក្រៅពីពន្លឺព្រះអាទិត្យកាពីក៏អាចបន្ថែមវីតាមីនដល់ល្អនេះក៏ជំនួយដល់ឆ្អឹងបានល្អដែរក្រៅពីនេះវាក៏អាចជួយបន្ធូរអារម្មណ៍តានតឹងឲ្យបានរីករាយស្រស់ស្រាយជាងមុនបើគ្មានវីតាមីន D មនុស្សភាគច្រើនប្រកបជាមានជំងឺបាក់ទឹកចិត្តជាមិនខានដោះស្រាយបញ្ហាឈាមកក
ដោយសារតែប្រេងនៅក្នុងកាពិគឺជាប្រេងដ៏ល្អដូច្នេះវាអាចជំនួយឲ្យលំហូរឈាមមានដំណើរការយ៉ាងប្រសើរការពារការកកឈាមជាពិសេសនៅក្នុងដំណក់នោមសំខាន់សំខាន់ដូចជាការនាំឈាមទៅកាន់ខួរក្បាលនិងបេះដូងជាដើមព្រមទាំងជួយដល់ដំណើរការនៃសរសៃប្រសាទទៀតផងការពារបេះដូងវាអាចការពារបេះដូងនិងខួរក្បាលបានយ៉ាងល្អគួរទទួលទានជាញឹកញាប់ដើម្បីធ្វើឲ្យសរសៃឈាមបេះដូងនិងខួរក្បាលមានសុខភាពល្អមិនងាយមានជំងឺផ្ដេសផ្ដាសអរគុណទស្សនិកជនសម្រាប់ការតាមដានទស្សនារបស់អស់លោកអ្នកតាំងពីដើមរហូតមកដល់ចប់ជាមួយនឹងកម្មវិធីរបស់យើងដែលតទៅទៅនឹងប្រធានបទរបស់យើងគឺបាគីក៏ដូចជាបាកាពិផងដែរយើងនឹងជួបគ្នានៅក្នុងសប្តាហ៍ក្រោយក៏ដូចជាតាមពេលវេលាមកដល់ដែរនៅក្នុងកម្មវិធី8នាទីដើម្បីសុខភាពរួមជាមួយនឹងប្រធានបទថ្មីថ្មីជាច្រើនទៀតប៉ុន្តែក្រៅពីនេះខ្ញុំបាទឡូរ៉ែនរួមជាមួយសាករៃសូមអរគុណនិងសូមជម្រាបលាបាទ Bye-bye.